តម្រាសំពងគូស្រករបែបចិនតាមក្បួនចិនពោលថាគូណាដែលឆ្នាំមិនឆុងគូនោះរមែងនឹងមានទ្រព្យបរិបូរមានសេចក្តីសុខតកូនតចៅមានឧត្តមភាពសម្បូរពូនផលគ្រប់វេលាដូច្នោះសូមលើកសំអាងបញ្ញត្តិបុរាណរបស់ចិនមកពោលឲ្យដឹងដើម្បីជាកន្លងផ្លូវដំណើរជីវិតគូស្រករល្អប្រសើរឡើងតទៅនេះឆ្នាំឆ្លូវជាមួយឆ្នាំជូតទំនាយថាអ្នកទាំងពីរអាចបានត្រឹមតែស្រឡាញ់គ្នាដោយការលួចលាក់តែប៉ុណ្ណោះតែមិនអាចនឹងមិនគួររៀបការយកគ្នាជាប្តីប្រពន្ធឡើយឆ្នាំឆ្លូវជាមួយឆ្នាំឆ្លូវឆ្នាំទាំងពីរនេះបើបានគ្នាគឺល្អណាស់ពីព្រោះបីដូចជាគេចាមកថាឲ្យបានគ្នាជាគូដូច្នោះដែរទាំងជីវិតស្នេហានិងសុភមង្គលគឺល្អណាស់ឆ្នាំឆ្លូវជាមួយឆ្នាំខាលយោងតាមក្បួនហោរាចិនបានឲ្យដឹងថាឆ្នាំទាំងពីរនេះឆ្លូវនឹងខាត្រូវគ្នាខ្លាំងណាស់តែមិនអាចរស់នៅដោយសុភមង្គលជាប់លាប់ជាមួយគ្នាបានឡើយស្រឡាញ់គ្នាណាស់តែមិនអាចរស់នៅជាមួយគ្នាបានទេត្រូវចាំឆ្នាំឆ្លូវជាមួយឆ្នាំថោះឆ្នាំទាំងពីរនេះបើបានគ្នាជាប្តីប្រពន្ធគឺល្អខ្លាំងណាស់នឹងបានរៀបការរស់នៅជាមួយគ្នាប្រកបដោយសុភមង្គលជារៀងរហូតទៅឆ្នាំឆ្លូវជាមួយឆ្នាំរោងឆ្នាំទាំងពីរនេះមានបញ្ហាជាមួយគ្នាច្រើនណាស់ពិបាករស់នៅជាមួយគ្នាពួកគេទាំងពីរទោះបីបានគ្នាក៏មិនអាចរស់នៅជាមួយគ្នាប្រកបដោយសុភមង្គលបានដែរឆ្នាំឆ្លូវជាមួយឆ្នាំអាសញ្ញឆ្នាំទាំងពីរនេះបើតាមក្បួនហោរាចិនទាយថាល្អបំផុតរកគ្មានពីព្រោះពួកគេទាំងពីរមាននិស័យជាមួយគ្នាខ្លាំងណាស់ឆ្នាំឆ្លូវជាមួយឆ្នាំមមីឆ្នាំទាំងពីរនេះអាចល្អជាមួយគ្នាតែចំពោះកិច្ចការរកស៊ីតែប៉ុណ្ណោះតែមិនអាចយកគ្នាជាគូអនាគតបានឡើយឆ្នាំឆ្លូវជាមួយឆ្នាំមមែឆ្នាំទាំងពីរនេះមាននិស័យជាមួយគ្នាល្អណាស់ទោះធ្វើអ្វីក៏ដោយក៏ព្រមល្អល្មមជាមួយគ្នាដែរតែជាវាសនាអាក្រក់ពួកគេទាំងពីរនេះមិនអាចយកគ្នាជាគូអនាគតបានឡើយបើទោះពីដំបូងល្អក្តីតែពេលក្រោយនឹងមានការអាក្រក់ជាមួយគ្នាច្រើនជាក់ជាមិនខានឆ្នាំឆ្លូវជាមួយឆ្នាំវកទោះបីឆ្នាំទាំងពីរនេះមិនសូវជាល្អក្តីតែតាមពិតទៅពួកគេទាំងពីរអាចរស់នៅជាមួយគ្នាបានយ៉ាងប្រពៃទោះវាជាផ្លែកបន្តិចក្តីតែក្តីស្នេហារបស់ពួកគេអាចឲ្យគេរស់នៅជាមួយគ្នាបានរហូតដល់ចាស់ឆ្នាំឆ្លូវជាមួយឆ្នាំរកាអ្នកទាំងពីរនេះបើបានគ្នាជាគូគឺបង្កបានជាដំរេកក្នុងផ្លូវលោកីច្រើនណាស់ព្រោះពួកគេទាំងពីរពោពេញទៅដោយចិត្តនិងចូលចិត្តរឿងនេះទោះបីជាការស្រឡាញ់គ្នាដំបូងក្តីបានគ្នាជាគូអនាគតក្តីស្នេហាគឺរឿងសំខាន់សម្រាប់គេទាំងពីរនាក់ឆ្នាំឆ្លូវជាមួយឆ្នាំចរឆ្នាំឆ្លូវចូលចិត្តមានសម្ព័ន្ធមេត្រីភាពខណៈឆ្នាំចរធ្វើមិនដឹងមិនឮដូច្នេះពួកគេទាំងពីរនាក់បានគ្នាក៏មិនអាចរស់នៅបានដោយសុខសាន្តដែរឆ្នាំឆ្លូវជាមួយឆ្នាំកលឆ្នាំទាំងពីរនេះបើបានគ្នាគឺល្អណាស់ដែរព្រោះមានអធ្យាស្រ័យជាមួយគ្នាច្រើនពួកគេទាំងពីរមានអវ័យវ័យជាច្រើនស្របគ្នាអាចរស់នៅជាមួយគ្នាបានរហូតចាស់ចាស់រៀងខ្លួន។